តាន់មេឃបើកថ្ងៃល្អអញ្ចឹងកាន់ចប់យកមកធ្វើស្មៅនៅក្នុងសួនបន្លែសិនឥឡូវហ្នឹងខ្ញុំលែងសូវដាំដំណាំដាំអីឯងទុកឲ្យប៉ាប៉ាអ្នកដាំម្ដងព្រោះថាប៉ាប៉ាអ្នកដាំទៅគឺថាម៉ែក្មេកខ្ញុំអត់ហ៊ានប៉ះពាល់រំខានអីទេជាក់ស្ដែងដូចកន្លែងនេះលោកមុនដាំស្ពៃប៉ុន្តែស្ពៃហ្នឹងវាអត់ដុះទេដុះតែតសក់ហើយក៏យកកន្លែងដាំបន្លែផ្សេងទៀតហ្មងទៅសក់នេះមានអីដុះឡើងល្អរបស់គេកម្រងថាដាំយូរហើយប៉ុន្តែមេឃភ្លៀងរាល់ថ្ងៃគ្រាន់តែសាច់ភ្លៀងហ្នឹងចូល10ថ្ងៃឯនេះទៅតែថ្ងៃហ្នឹងឯងគេរាំងឲ្យគេបើកថ្ងៃចាំឲ្យដីរៀងស្ងួតបន្តិចហ្នឹងមកធ្វើរោងដាំបន្លែផ្សេងទៀតបើនិយាយពីកូនល្ហុងខ្ញុំប្រហែលជាមិនរស់ទេមើលទៅខៀវស្ងាត់សុកសុកឥឡូវគឺថាជ្រុះឆ្លឹកជ្រុះអីអស់ហើយហ្នឹងដើមតៅជាមួយដើមជីហ្នឹងគឺថារស់មកវិញល្មមតែអ្វីដែលល្អជាងគេនោះគឺលខីឥឡូវហ្នឹងគេបែកគុំប៉ុណ្ណាណីហើយជីនាងវងនេះតំដាំបាន3ថ្ងៃឥឡូវហ្នឹងនៅខៀវនៅស្រស់ញញឹមឡើយទេមិនទាន់ដឹងថាម៉េចមកដែរចាំមើល3 4ថ្ងៃទៅមុខទៀតល្មៀតឥឡូវហ្នឹងក៏គេរៀងធំជាងមុនដែរហើយថ្ងៃមុនហ្នឹងយកខ្ញីមកកប់ចោលឥឡូវខ្ញីខ្ញុំដុះឡើងច្រើនអូយខ្ញីនេះស្រួលដាំខ្លាំងមែនតើកប់ចោលប្រហែលថ្ងៃសោះលើកដុះឡើងសពងហើយក៏ឆ្លៀតដើរមកមើលជីថ្ពាល់ថៃនេះសិនប្តីខ្ញុំដេញខ្ញុំទៅមើលកូនវិញកន្លងពេលមកមើលកូនវិញហ្នឹងគឺថាឆ្លៀតលាបជាមួយខូ Slim Gel ផ្លេតសិនព្រោះឥឡូវហ្នឹងកូនដេកហើយនិយាយពីខូ Slim Gel នេះនិយាយពីថាស្រួលលាបខ្លាំងមែនតើលាបហើយម៉ាស្សាលើក្បាលពោះរបស់យើងហ្នឹងមកដើម្បីឲ្យវាជួយទៅដុតខ្លាញ់នៅលើក្បាលពោះហើយខ្ញុំអត់ដែលភ្លេចទេលាបជាមួយនឹងដើមដៃនិយាយរួមទៅចង់ស្រក់កន្លែងណាគឺលាបបានកន្លែងហ្នឹងអត់មានកាហល់កាហាយឬស្អិតបតិបតាអីលើស្បែកយើងទេលាបហើយរឹតហ្គេតចេះមកឃើញផលកាន់តែលឿនហើយរឹតហ្គេតអីហ្នឹងអត់មានក្តៅពោះក្តៅអីទេបើនិយាយពីក្តៅវិញក្តៅឈិបឈិបតិចតិចហើយមានការលមាស់តិចតិចលើស្បែកពោះរបស់យើងនឹងឯងតែក៏អត់យូរដែរតាម20នាទីហ្នឹងបាត់ទៅវិញហើយលាបហើយរឹតហ្គេតពីក្នុងអាវចេះមកអត់មានណាគេដឹងថាយើងរឹតហ្គេតទេឃើញកូនដេកមិនទាន់ភ្ញាក់ហ្នឹងក៏ត្រឡប់មកមើលប៉ាប៉ាធ្វើស្មៅបន្លែវិញកុំឲ្យខាតទៅជួយហាត់ប្រានដកស្មៅដកអីបន្តិចទៅកូននេះនិយាយពីថាកាត់ហូបឡើង3 4ដងហើយគេនៅតែបន្តដោះមករហូតហ្មងឃើញធ្វើស្មៅហ្នឹងធ្វើបន្លំបន្លំទេអូចអមិនចេះឃើញអត់ធ្វើស្មៅបន្តិចនេះបកាច់បកិនវិញនឹងឯងមកសួនទាំងអស់ហ្នឹងប៉ាប៉ាជាអ្នកធ្វើម្នាក់ឯងទេសួនខាងនេះអត់មានដាំអីទេនិយាយពីថាសិតតែស្មៅហ្មងប៉ាប៉ានេះមានណាធ្វើស្មៅផ្លេតនឹងបាច់ញើសឡើងជោកខ្លួនដូចរងជាប់មួយតកួនហ្នឹងដឹងថាម៉ែក្មេកខ្ញុំហ្នឹងគាត់មកដាំខ្ទឹមនៅនឹងតាំងពីពេលណាទេប្តីខ្ញុំគាត់អត់ដឹងថាម៉ែក្មេកខ្ញុំដាំខ្ទឹមទេដោយសារតែនៅនឹងសិតតែស្មៅហ្មងគាត់មានធ្វើស្មៅធ្វើអីទេហើយប្តីខ្ញុំគាត់អត់ដឹងទៅគាត់ខំតែធ្វើស្មៅធ្វើអីធ្វើរោងអញ្ចឹងណាមានណាធ្វើបានពាក់កណ្ដាលដីបានឃើញដាំខ្ទឹមប្តីខ្ញុំគាត់កាប់ឡើងខ្ទឹមនឹងឡើងខ្ទេចអស់លីងហើយម៉ែក្មេកខ្ញុំគាត់ឃើញប្តីខ្ញុំធ្វើនៅនឹងក៏គាត់អត់និយាយដែរដល់ពេលកាប់ដល់ឡើងខ្ទឹមទៅប្តីខ្ញុំគាត់សួរថាគាត់ដាំខ្ទឹមមែនគាត់ថាអឺគាត់ដាំខ្ទឹមហើយប្តីខ្ញុំគាត់ថាឲ្យបើដាំខ្ទឹមមិនស្មៅមកកណោមិនក៏មិនធ្វើហើយឃើញគាត់ធ្វើហើយក៏មិននិយាយគាត់ថាគាត់ខ្ជិលនិយាយហើយគាត់នៅធ្វើស្មៅបោះត្រាវគាត់នឹងឯងកាប់ដីកាប់អីឃើញប្តីខ្ញុំធ្វើក៏គាត់អត់និយាយដែរដល់ពេលអញ្ចឹងប្តីខ្ញុំថាអញ្ចឹងគាត់កាប់ឲ្យខ្ទេចហ្មងទៅជាក់ស្ដែងឃើញនោះនៅពូនត្រាវគាត់ហ្នឹងមិនមែនហួសចិត្តតែខ្ញុំទេណាហួសចិត្តដល់ប្តីខ្ញុំទៀតដឹងថាគាត់មកដាំតាំងពេលណាទេហើយស្មៅដុះឡើងជុកហ្មងហើយប្តីខ្ញុំគាត់មិនដឹងហ៎ពេលអញ្ចឹងទៅគាត់មិនធ្វើស្មៅធ្វើអីពូនរោងដាំបន្លែផ្សេងសំខាន់ហ្នឹងគាត់ឃើញប្តីខ្ញុំធ្វើហើយគាត់អត់និយាយទៀតដល់ពេលអញ្ចឹងប្តីខ្ញុំកាប់ចោលអស់បណ្ដោយថ្ងៃហ្នឹងកុំអីគាត់ឲ្យមកធ្វើស្មៅត្រាវគាត់ទេឃើញប្តីខ្ញុំមកធ្វើស្មៅគាត់មកធ្វើដែរលើមិនបាច់ខ្វល់ពីគាត់ច្រើនមើលក្នុងវីដេអូនេះវិញប្តីខ្ញុំគេដាក់ជីសក់ដើម្បីឲ្យទឹកសក់នឹងឆាប់ឡើងទ្រើងហ៎តាដាក់ជីហ្នឹងខ្លាចវាអត់ល្អដាំតាណាគ្នាជាមួយស្ពៃស្ពៃអត់ដោះដោះតែទឹកសក់ហើយបន្លែទាំងអស់ហ្នឹងសិតតែខ្ញុំអ្នកចង់ហូប។